បច្ចេកវិទ្យា update today សូមស្វាគមន៍រុស្ស៊ីខកបំណងគណៈដែលយានអវកាសរបស់ខ្លួនជួបបញ្ហាបាត់សញ្ញានៅភពព្រះច័ន្ទពិតជាគួរសោកស្ដាយមែនទីបំផុតបេសកកម្មរុករកនៅភពព្រះច័ន្ទដែលរុស្ស៊ីខកខានជិត50ឆ្នាំបានបរាជ័យហើយគណៈដែលយានអវកាសលូណា25បានជួបបញ្ហាហើយធ្លាក់ទៅភពព្រះច័ន្ទបាត់សញ្ញាទំនាក់ទំនងតាមប្រភពទទួលបានពីសារព័ត៌មាន BBC បានឲ្យដឹងបន្តថាយានអវកាសរបស់រុស្ស៊ីត្រូវបានគេរំពឹងថានឹងចុះចតមុនគេបង្អស់នៅតំបន់ប៉ូលខាងត្បូងនៃភពព្រះច័ន្ទក៏ប៉ុន្តែនៅក្នុងពេលថ្មីៗនេះគេបានបញ្ជាក់ថាបេសកកម្មនោះគឺបានបរាជ័យហើយនៅពេលដែលយានអវកាសបានជួបបញ្ហាអំឡុងពេលដែលត្រៀមចុះចតលើភពព្រះច័ន្ទនោះកាលពីថ្ងៃអាទិត្យម្សិលមិញក្រុមហ៊ុនអវកាសជាតិរុស្ស៊ីរូខូស្មូសបានឲ្យដឹងថាក្រុមហ៊ុនបានបាត់សញ្ញារបស់យានលូណា25នៅម៉ោងប្រហែលជា 14:57 នាទីរសៀលកាលពីថ្ងៃសៅរ៍នៅក្នុងសេចក្តីថ្លែងការណ៍នោះដែរគេបានបញ្ជាក់ថាយានអវកាសទម្ងន់800គីឡូរបស់រុស្ស៊ីអាចនឹងខូចខ្ទេចខ្ទីអស់បាត់ទៅហើយនៅពេលដែលធ្លាក់ទៅភពព្រះច័ន្ទនោះនៅក្នុងនោះដែរគេបានបញ្ជាក់ថាគណៈកម្មាធិការពិសេសមួយនឹងស្រាវជ្រាវរកមូលហេតុដែលធ្វើឲ្យបេសកកម្មដ៏សំខាន់នោះត្រូវបរាជ័យសូមរំលឹកថាការបាត់បង់យានអវកាសលូណា25របស់ក្រុមហ៊ុនអវកាសរូខូស្មូសគឺជាការខាតបង់ដ៏ធំមួយរបស់រុស្ស៊ីគណៈដែលកម្មវិធីអវកាសស៊ីវិលរបស់ប្រទេសនេះកំពុងតែជួបបញ្ហាស្រាប់គណៈដែលមូលនិធិត្រូវបានកាត់បន្ថយព្រោះត្រូវយកទៅផ្គត់ផ្គង់ក្រុមយោធានោះយានចន្ទ្រាយានស្រីរបស់ឥណ្ឌាកំពុងតែខិតជិតទៅប៉ូលខាងត្បូងនៃឋានព្រះច័ន្ទបេសកកម្មបង្ហោះយានទៅកាន់ឋានព្រះច័ន្ទរបស់ឥណ្ឌាកំពុងតែខិតទៅជិតប៉ូលខាងត្បូងរបស់ព្រះច័ន្ទដែលជាកន្លែងយានមានគោលបំណងកំណត់ចុះចតនិងយានរុករកនៅថ្ងៃទី23ខែសីហាឆ្នាំ2023ទោះបីជាយ៉ាងណាក៏ដោយយានចន្ទ្រាយាន3ប្រហែលជាមិនមែនជាយានដំបូងដែលបានចុះចតនៅលើប៉ូលខាងត្បូងនោះទេប្រសិនបើវាត្រូវបានចុះចតជឿជាងយានបេសកកម្មថ្មីរបស់រុស្ស៊ីនោះយានលូណា25ដែលត្រូវបានបាញ់បង្ខោះកាលពីសប្តាហ៍មុនត្រូវបានគេរំពឹងថានឹងចុះចតមួយថ្ងៃឬក៏ពីរថ្ងៃមុនប្រសិនបើយានអវកាសរុស្ស៊ីដែលជាបេសកកម្មឋានព្រះច័ន្ទដំបូងរបស់ខ្លួនបន្ទាប់ពីជិតកន្លះសតវត្សនៅពេលដែលរុស្ស៊ីជាផ្នែកមួយនៃសហភាពសូវៀតទទួលបានជោគជ័យនៅក្នុងការចុះចតនៅថ្ងៃទី21ឬក៏ថ្ងៃទី22ខែសីហាដោយដែលបានគ្រោងទុកយានចន្ទ្រាយាន3នឹងក្លាយជាអ្នកដែលស្ថិតនៅលំដាប់ទី2វិញយ៉ាងណាក៏ដោយឥណ្ឌានឹងនៅតែជាប្រទេសទី4ដែលសម្រេចបានការចុះចតយ៉ាងជោគជ័យនៅលើឋានព្រះច័ន្ទបន្ទាប់ពីសហរដ្ឋអាមេរិកអតីតសូវៀតនិងចិនទីភ្នាក់ងារអវកាសរុស្ស៊ីរូខូស្មូសបានប្រកាសថាប្រទេសរុស្ស៊ីបានបាញ់បង្ហោះលូណា25កាលពីថ្ងៃទី10ខែសីហាក៏ប៉ុន្តែត្រូវបានជំរុញដោយគ្រាប់រ៉ុកែតសូយូសដែលមានថាមពលខ្លាំងជាងវាបានគេចផុតពីទំនាញផែនដីនៅក្នុងពេលដ៏ខ្លីហើយបានទៅដល់កន្លងព្រះច័ន្ទកាលពីថ្ងៃពុធយានចន្ទ្រាយាន3គឺត្រូវបានបាញ់បង្ហោះនៅថ្ងៃទី14ខែកក្កដាក៏ប៉ុន្តែវាត្រូវបានហោះជុំវិញផែនដី2ដងមុនពេលដែលចូលចតនៅក្នុងកន្លងនៅថ្ងៃទី5ខែសីហាយានអវកាសចន្ទ្រាយាន3គឺត្រូវបានធ្វើដំណើរគោចរជុំវិញព្រះច័ន្ទតាំងពីពេលនោះមកគណៈដែលកំពុងតែរៀបចំការចូលចតនោះមានពាក្យចចាមអារ៉ាមថាក្រុមហ៊ុន Apple នឹងដាក់លក់ត្រកូល iPhone 15នៅក្នុងចំនួនតិចនៅក្នុងឆ្នាំនេះក្រុមហ៊ុន Apple គឺត្រូវបានគេរាយការណ៍ថាគ្រោងនឹងកាត់បន្ថយការផលិត smartphone iPhone 15របស់ខ្លួនប្រមាណជា 20% នៅក្នុងឆ្នាំនេះបញ្ហាចម្បងនេះគឺដោយសារតែបញ្ហាខ្សែសង្វាក់ផលិតកម្មកង្វះខាតសមាសធាតុសម្រាប់ smartphone ចំនួនថ្មីក៏ដូចជាឧបករណ៍ចាប់សញ្ញាកាមេរ៉ាកម្រិតខ្ពស់និងតម្លៃ smartphone កើនឡើងជាដើមនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena យោងតាមការវិភាគចុងក្រោយពីអ្នកវិភាគ smartphone ដ៏ល្បីឈ្មោះដែលមានឈ្មោះថា Jeff Poo គឺបានឲ្យដឹងថា
ចំនួនបញ្ជាទិញ Apple សម្រាប់ត្រកូល iPhone 15 នឹងត្រូវបានកាត់បន្ថយពីចំនួនសរុប83លានគ្រឿងមកនៅត្រឹមតែ77លានគ្រឿងតែប៉ុណ្ណោះនៅចុងឆ្នាំនេះលោកបានបន្តទៀតថាបញ្ហាដ៏ធំរបស់ Apple នៅក្នុងឆ្នាំនេះគឺដោយសារតែកង្វះសមត្ថភាពផលិតព្រោះថា Apple កំពុងតែប្ដូរទៅប្រើប្រភេទអេក្រង់ Micro LED ប្រភេទថ្មីដែលបច្ចុប្បន្ននោះគឺមានតែក្រុមហ៊ុន LG Display តែមួយគត់ដែលមានសមត្ថភាពផលិតនោះនឹងមួយផ្នែកទៀតនោះគឺបញ្ហាមានតម្លៃខ្ពស់ជារៀងរាល់ឆ្នាំដែលនេះគឺជាហេតុធ្វើឲ្យក្រុមហ៊ុន Apple កាត់បន្ថយការលក់គួរជម្រាបជូនថា iPhone 15គ្រោងនឹងចេញលក់នៅក្នុងខែកញ្ញាខាងមុខនេះក៏ប៉ុន្តែប្រភពពីលោកពូបាននិយាយថា Apple ប្រហែលជាត្រូវពន្យារពេលចេញលក់បន្ថែមទៀតដោយសារតែការកែលម្អប្រភេទអេក្រង់ថ្មីរបស់ខ្លួននៅពុំទាន់ទទួលបានជោគជ័យនោះសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today